UN ប្រមានថាមនុស្សរាប់សែននាក់នៅអាស៊ីអាគ្នេយ៍កំពុងខ្លាយខ្លួនជាជនរងគ្រោះក្នុងអំពើឆបោកតាមប្រព័ន្ធអនឡាញចាកការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិហៅកថា UN បានរាយការណ៍ថាក្រុមអ៊ុគុលតជនបានបង្ខំមនុស្សរាប់សែននាក់នៅអាស៊ីអាគ្នេយ៍ឲ្យចូលរួមក្នុងប្រតិបត្តិការបោកប្រាស់ឬឆបោកតាមប្រព័ន្ធអ៊ីនធឺណិតខុសច្បាប់រួមទាំងការលេងល្បែងស្នេហាខ្លែងខ្លាយទីលានវីដេអូខ្លែងបន្លំនិងគម្រោងល្បែងស
ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានដកស្រង់របាយការណ៍ថ្មីពីប្រភពគួរឲ្យទុកចិត្តនានាបានអះអាងថាយ៉ាងហោចណាស់ប្រជាពលរដ្ឋប្រមាណ22ម៉ឺននាក់នៅក្នុងតំបន់កំពុងតែរងគ្រោះនៅក្នុងប្រតិបត្តិការឆបោករឺឆបោកតាមប្រព័ន្ធអ៊ីនធឺណិតខុសច្បាប់រួមទាំងការលេងល្បែងស្នេហាក្លែងក្លាយទីលានវិនិយោគក្លែងបន្លំនិងគម្រោងល្បែងស៊ីសងខុសច្បាប់ដោយក្នុងនោះក៏មាននៅកម្ពុជាផងដែរ ចាររបាយការណ៍ដែលបានដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានAP បានបង្ហាញពីការឃើញថ្មីស្ដីពីការបោកប្រាស់និងឧក្រិដ្ឋកម្មតាមអ៊ីនធឺណិតដែលបានក្លាយជាបញ្ហាចម្បងនៅតំបន់អាស៊ីអាគ្នេយ៍ដោយកម្មករជាច្រើនបានជាប់នៅក្នុងទេសភាពបែបនិមិត្តនិងត្រូវបានបង្ខំឲ្យចូលរួមក្នុងប្រតិបត្តិការបោកប្រាស់ នឹងធ្លាក់ខ្លួននៅក្នុងឧក្រិដ្ឋកម្មផ្សេងៗតាមប្រព័ន្ធអ៊ីនធឺណិតប្រភពដដែលបានបន្តថាប្រទេសឡាវហ្វីលីពីននិងថៃក៏ត្រូវបានលើកឡើងក្នុងចំណោមប្រទេសសំខាន់ៗនៃកូដៅឬច្របបម្រើមធ្យោបាយធ្វើដំណើរសម្រាប់មនុស្សរាប់ម៉ឺននាក់នៅក្នុងឧក្រិដ្ឋកម្មសម័យទំនើបនេះដែរដោយក្រុមឧក្រិដ្ឋជនបានកំណត់គោលដៅយកជនចំណាក់ស្រុកកាន់តែច្រើនដើម្បីធ្វើ ការងារបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតទាំងនោះតាមការប្រកាសឬបុគ្គលិកคล้ายៗដោយបង្ហាញថាពួកគេមានគោលដៅសម្រាប់ការងារពិតប្រាកដចាប់ប្រិមត្តបើទោះយ៉ាងណារបាយការណ៍ដដែលបានលើកឡើងថាវាពិបាកណាស់នៅក្នុងការប៉ាន់ស្មានអំពីទំហំនៃប្រតិបត្តិការបោកប្រាស់និងទំហំនៃផលប៉ះពាល់ពិតប្រាកដទាក់ទងទៅនឹងមនុស្ស និងប្រាក់ចំណូលដោយសារតែក្រុមអូក្រិតជនធ្វើការដោយសម្ងាត់និងមានភាពចន្លោះប្រហោងក្នុងការឆ្លើយតបរបស់រដ្ឋាភិបាលតំបន់ក៏ប៉ុន្តែវាត្រូវបានគេជឿថាប្រតិបត្តិការរបស់បណ្ដាញអូក្រិតកម្មនេះមានតម្លៃរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំជាអង្គការសហប្រជាជាតិបាននិយាយថាជនរងគ្រោះមួយចំនួនត្រូវបានទទួលរងការធ្វើទារុណកម្មការផ្ដន្ទាទោសយ៉ាងឃោរឃៅអំពើហិង្សាផ្លូវភេទការឃុំឃ្លួនតាមអំពើចិត្ត និងសកម្មភាពអូក្រិតកម្មផ្សេងៗទៀតលោកស្រីភៀអូបេទីប្រឹក្សាជាន់ខ្ពស់ផ្នែកចំណាក់ស្រុកនិងសិទ្ធិមនុស្សសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកនៅការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានថ្លែងទៅកាន់អ្នកសារព័ត៌មាននៅទីក្រុងសឺណែវតាមវីដេអូពីទីក្រុងបាងកកថាប្រតិបត្តិការបោកប្រាស់តាមអនឡាញនេះកើតឡើងច្រើនក្នុងអំឡុងពេលជំងឺរាតត្បាតកូវីដ-19 ដែលជាពេលដែលរីសតនិងកាស៊ីណូជាច្រើនអាចមានឱកាសបើកប្រតិបត្តិការសកម្មដ៏ទូលំទូលាយ។